ពេលលើគេថាធាត់ធ្វើឲ្យពិបាកមានកូនខ្ញុំបាក់ទឹកចិត្តព្រោះធាត់មែនតើទៅវាមិនមែនតែប៉ះពាល់រឿងអត់កូនមួយមុខទេអូនវិបត្តិផ្លូវភេទមួយក៏វាប៉ះពាល់វិបត្តិនៅក្នុងការបង្កកណើតមួយក៏វាប៉ះពាល់តែអ្វីដែលអូនត្រូវធ្វើគឺចាប់ផ្ដើម manage អាហារណាត្រូវញ៉ាំអាហារណាមិនមានប្រយោជន៍ទេកុំញ៉ាំមែនតើទៅសុខភាពអត់អាចលក់នៅលើទីផ្សារបានទេហើយសុខភាពនេះគឺមានតម្លៃលើសអ្វីទាំងអស់ពេលលើគេថាធាត់ធ្វើឲ្យពិបាកមានកូនខ្ញុំបាក់ទឹកចិត្តកាន់តែខ្លាំងព្រោះខ្ញុំអត់ចង់ធាត់ទេតែសុកវាធាត់តែម្ដងចាអញ្ចឹងអូនធាត់មិនមែនជាកំហុសទេបានន័យថាអូនមិនខុសទេព្រោះអូនមិនដឹងថាវាជាជំងឺប៉ុន្តែពីមុនយើងអត់ដឹងតែឥឡូវពេលអូនស្ដាប់វីដេអូរបស់អ្នកគ្រូអូនដឹងហើយអញ្ចឹងអូនដឹងអូននៅដោះស្រាយបានទេព្រោះធាត់មែនតើទៅវាមិនមែនតែប៉ះពាល់រឿងអត់កូនមួយមុខទេអូនវាប៉ះពាល់រឿងកតាអរម៉ូនហើយបញ្ហា PCOS ហ្នឹងបើសិនជាអូនចាប់ផ្ដើមធាត់ហើយមានអាជំងឺនឹងកាន់តែខ្លាំងទៅអូននឹងវិវត្តដូចបុរសចឹងចាប់ផ្ដើមប្រែប្រួលទាំងរូបភាពរូបសម្រស់របស់យើងដូចជាជ្រុះសក់ដូចជាចាប់ផ្ដើមឡើងមុនចាប់ផ្ដើមដោះរោមហើយក៏បើអ្នកមានគ្រួសារគឺបាត់បង់អារម្មណ៍ផ្លូវភេទណាចាអញ្ចឹងបញ្ហាហ្នឹងគឺវាប៉ះពាល់អញ្ចឹងរឿងធាត់តែរឿងវិបត្តិផ្លូវភេទមួយក៏វាប៉ះពាល់វិបត្តិនៅក្នុងការបង្កកណើតមួយក៏វាប៉ះពាល់ហើយក៏វាប៉ះពាល់ទៅលើសុខភាពទូទៅរបស់យើងដែរដូចជាបញ្ហាជំងឺផ្សេងដូចលើសជាតិស្ករលើសជាតិអាស៊ីតលើសជាតិខ្លាញ់ចាហើយបើតាក់ទងជាមួយនឹងការបង្ករោគនៅផ្លូវភេទកាលណាតាគាត់ធាត់ពេកប្រព័ន្ធភាពស៊ាំគាត់ចុះខ្សោយឬក៏បរិវេណទ្វារមាសរបស់គាត់មិនសូវមានបាក់តេរីល្អហ្នឹងក៏អាចងាយឆ្លងផ្សិតឆ្លងអីនឹងច្រើនដែរអញ្ចឹងមែនតើទៅអូនមិនខុសទេគ្រាន់តែយើងធាត់ប៉ុន្តែដោយសារឥឡូវយើងដឹងថាធាត់វាមិនគួរធាត់ទេដោយសារតែវាអាចមានជំងឺផ្សេងប៉ះពាល់ដល់រឿងពិបាកមានកូននឹងអាចនឹងរលូតកូនដោយសារគុណភាពនៃជីវិតយើងអត់ល្អអីចឹងទៅអញ្ចឹងពីថ្ងៃហ្នឹងទៅអ្នកគ្រូសុំឲ្យអូនទីមួយកុំខឹងចាកុំខឹងហើយកុំបាក់ទឹកចិត្តកុំខូចចិត្តតែអ្វីដែលអូនត្រូវធ្វើគឺចាប់ផ្ដើម manage ចាចាប់ផ្ដើមគ្រប់គ្រងទៅលើរបបអាហារចាប់ផ្ដើមមានវិន័យចំពោះខ្លួនឯងអាហារណាត្រូវញ៉ាំអាហារណាមិនមានប្រយោជន៍ទេកុំញ៉ាំព្រោះមែនតើទៅសុខភាពអត់អាចលក់នៅលើទីផ្សារបានទេហើយសុខភាពនេះគឺមានតម្លៃលើសអ្វីទាំងអស់យើងគិតមើលបើសិនជាអាយុយើងត្រូវរស់បានអាយុ100នោះសម្រាប់ពេលធាត់នឹងវាខាត់អាយុយើងរហូតដល់50%ឬក៏អីអញ្ចឹងវាខាតខ្លាំងមែនទែនហើយដូចរឿងអត់កូននេះករណីខ្លះពិបាកនៅក្នុងការព្យាបាលឬក៏មិនអាចព្យាបាលបានដោយសារតែជំងឺធាត់ដែរហើយនិយាយនេះមិនមែននិយាយឲ្យខឹងទេណាគឺនិយាយតាមបច្ចេកទេសចង់តាំងលើកទឹកចិត្តចង់ឲ្យយើងយល់ព្រោះយើងអត់យល់ពីកត្តាប្រឈមមុខយើងអត់ដឹងទេដល់ពេលយើងយល់អញ្ចឹងយើងចាប់ផ្ដើមជ្រាបបន្តិចម្ដងហើយអ្នកគ្រូមានកលឹះដែរបើសិនជាអូនកំពុងធាត់ចង់កែតម្រូវអារឿងធាត់របស់អូននឹងរឿងទី1គឺកត្តាចំណីអាហារហ្មងគឺយើងត្រូវញ៉ាំតែរបស់ណាដែលមានប្រយោជន៍សម្រាប់សុខភាពញ៉ាំបន្លែបានច្រើនបន្ថយអាហារដែលសម្បូរជាតិស្ករដូចបាយអីចឹងយើងអាចកាត់បន្ថយបានខ្លះប្រភេទកាបូនហៃដ្រេតហើយនឹងមួយទៀតគឺតាក់ទងជាមួយនឹងអាខ្លាញ់ហ្នឹងហ្មងចាអាហ្នឹងគឺលើសកាន់តែខ្លាំងឡើងហាត់ប្រាណឲ្យបានទៀងទាត់ចាសម្រាប់ឲ្យបានទៀងទាត់ម៉ោងក៏វាជួយសម្រួលយើងឲ្យយើងនឹងឆាប់ស្រកគីឡូផងដែរហើយក៏វាមានកត្តាផ្សេងដែលចូលរួមចំណែកកាត់បន្ថយអាហ្នឹងដែរអាហ្នឹងយើងអាចប្រឹក្សាលម្អិតទៅដើម្បីយើងដឹងថាតើអាធាត់របស់យើងនឹងវាមកពីស្អីគេសំខាន់ចាអរគុណវីដេអូនេះសង្ឃឹមថាមានប្រយោជន៍សម្រាប់បងប្អូនស្ត្រីទូទៅអ្នកម៉ាក់ទាំងអស់គ្នាដែលកំពុងត្រៀមខ្លួននៅក្នុងការបង្កកំណើតផងដែរចាអរគុណច្រើនពីខ្ញុំអ្នកគ្រូសីពៅចា